ซูมจูนเรื่องขมาวขนงกันเจาะจ้ะเรื่องนี้ตินนี่คือchỉเรื่องเปรงมุยได้จ้ะจ้ะแต่งแต่นิយាយតតគ្នាអំពីកញ្ចក់បុរាណមួយដែលលាក់នៅវិញ្ញាណដ៏អាចកំបាំងនៅក្នុងផ្ទះបុរាណខ្មែរមួយដែលមានអាយុកាលរាប់រយឆ្នាំមានកញ្ចក់ឈើចាស់មួយដាក់ព្យួរនៅនឹងជញ្ជាំងផ្ទៃកញ្ចក់ស្រអាប់ពោពេញទៅដោយស្នាមប្រេះតូចតូចវាហាក់បីដូចជាបានឆ្លងកាត់រឿងរ៉ាវជាច្រើនក្នុងប្រវត្តិសាស្ត្រផ្ទះនោះជាកម្មសិទ្ធិរបស់គ្រួសារវ័យក្មេងមួយគូដែលមានឈ្មោះថាវិបុលនិងតារាពួកគេបានផ្លាស់មករស់នៅទីនោះដោយមិនបានដឹងអំពីប្រវត្តិដ៏អាថ៌កំបាំងនៃកញ្ចក់ចាស់នោះទេតារាជាមនុស្សចូលចិត្តវត្ថុបុរាណនាងចាប់អារម្មណ៍នឹងកញ្ចក់ចាស់នោះភ្លាមហើយបានសម្អាតវាដោយថ្នមនៅពេលដែលកញ្ចក់ចាស់នោះកាន់តែស្អាតតារាចាប់ផ្ដើមឃើញរូបរាងចម្លែកលេចចេញនៅក្នុងកញ្ចក់នោះពេលនោះនាងឃើញស្រមោលមនុស្សម្នាក់ឈរពីក្រោយក្នុងនាងទោះបីជានាងនៅម្នាក់ឯងក៏ដោយដំបូងតារាគិតថានាងព្រិលភ្នែកនិងច្រឡំក៏ប៉ុន្តែរូបភាពចម្លែកនោះកាន់តែលេចឡើងញឹកញាប់និងច្បាស់ជាងមុនតារាកំពុងតែសម្លឹងមើលទៅរូបនាងបានប្រាប់វិបុលអំពីរឿងរ៉ាវរបស់នាងដែលបានឃើញក៏ប៉ុន្តែវិបុលមិនជឿនាងទេគាត់គិតថានាងគិតច្រើនពេកក៏ភ័យខ្លាចដោយសារតែផ្ទះចាស់យប់មួយតារាភ្ញាក់ពីដំណេកហើយងើបទៅផឹកទឹកពេលនោះនាងដើរឆ្លងកាត់កញ្ចក់ចាស់នាងបានឃើញរូបភាពដ៏គួរឲ្យភ័យខ្លាចនៅក្នុងនោះតារាស្រែកយ៉ាងខ្លាំងហើយរត់ទៅដាស់វិបុលភ្ញាក់ឡើងទាំងងងុយដេកងុកងើកហើយសួរទៅតារាថាមានរឿងអ្វីកើតឡើងតារាបានប្រាប់ទៅវិបុលអំពីខ្មោចដែលនាងបានឃើញនៅក្នុងកញ្ចក់នោះវិបុលទីបំផុតក៏ចាប់ផ្ដើមជឿនាងនៅពេលដែលគាត់ឃើញទឹកមុខរបស់នាងភ័យពិតប្រាកដមែនពួកគេទាំងពីរបាននាំគ្នាទៅមើលកញ្ចក់នោះក៏ប៉ុន្តែពេលនេះកញ្ចក់បានត្រឡប់មកសភាពធម្មតាវិញគ្មានរូបភាពចម្លែកអ្វីកើតឡើងទេវិបុលនៅតែមានការសង្ស័យក៏ប៉ុន្តែគាត់បានសន្យាថានឹងជួយតារាស្វែងរកការពិតនៃកញ្ចក់នោះថ្ងៃបន្ទាប់ពួកគេបានសួរអ្នកភូមិដែលរស់នៅជិតនោះអំពីប្រវត្តិផ្ទះនៃកញ្ចក់នោះអ្នកភូមិចាស់ដែលគាត់បានប្រាប់ថាកាលពីសម័យមុនផ្ទះនោះជាផ្ទះរបស់ស្ត្រីមេម៉ាយម្នាក់ដែលបានស្លាប់យ៉ាងអាណោចអាធមនៅក្នុងផ្ទះនោះស្ត្រីមេម៉ាយនោះតែងតែសម្លឹងមើលកញ្ចក់របស់ខ្លួនដោយសារតែភាពសោកស្ដាយចំពោះការបាត់បង់ស្វាមីរបស់នាងអ្នកភូមិមានជំនឿថាវិញ្ញាណរបស់ស្ត្រីមេម៉ាយនោះត្រូវបានជាប់នៅក្នុងកញ្ចក់ហើយតែងតែបង្ហាញខ្លួន
ដល់អ្នកដែលសម្លឹងមើលនៅក្នុងកញ្ចក់នោះយូរទៅវិបុលនិងតារាមានការព្រួយបារម្ភយ៉ាងខ្លាំងបន្ទាប់ពីបានដឹងរឿងរ៉ាវនោះពួកគេទាំងពីរបានសម្រេចចិត្តស្វែងរកវិធីដោះវិញ្ញាណស្ត្រីមេម៉ាយចេញពីកញ្ចក់ពួកគេបានទៅរកព្រះសង្ឃនៅក្នុងវត្តក្បែរភូមិដើម្បីសុំជំនួយព្រះសង្ឃបានប្រាប់ថាវិញ្ញាណស្ត្រីនោះមិនមានគំនិតអាក្រក់អ្វីឡើយនាងគ្រាន់តែមានក្តីសោកសៅនិងចង់បានសេចក្តីសុខតែប៉ុណ្ណោះព្រះសង្ឃបានណែនាំឲ្យពួកគេធ្វើពិធីបាំងផ្គោលនិងឧទ្ទិសកុសលដល់វិញ្ញាណស្ត្រីមេម៉ាយនោះនៅយប់បន្ទាប់ពិធីបាំងផ្គោលត្រូវបានប្រារព្ធឡើងនៅក្នុងផ្ទះនោះព្រះសង្ឃបានសូត្រធម៌ប្រោះព្រំទៅកាន់កញ្ចក់នោះខណៈពេលដែលព្រះសង្ឃបានប្រោះព្រំនិងសូត្រធម៌ស្រាប់តែមានខ្យល់បក់បន្តិចមកប៉ះនឹងកញ្ចក់ចាស់នោះនៅក្នុងកញ្ចក់នោះក៏មានសម្មល់ស្ត្រីម្នាក់បានលេចចេញលើកនេះនាងមិនមានទឹកមុខសោកសៅទៀតទេក៏ប៉ុន្តែកំពុងតែញញឹមយ៉ាងស្រទន់បន្ទាប់មកស្រមោលនោះក៏បានរលាយបាត់ទៅវិញបន្តិចម្ដងចាប់ពីពេលនោះមកវិបុលនិងតារាក៏លែងបានឃើញអ្វីចម្លែកចេញពីកញ្ចក់ចាស់នោះទៀតហើយពួកគេបានដឹងថាវិញ្ញាណស្ត្រីមេម៉ាយនោះគឺទទួលបានភាពសុខសាន្តហើយវិបុលនិងតារាបានរក្សាកញ្ចក់ចាស់នោះទុកជាអនុស្សាវរីយ៍នៃរឿងរ៉ាវអាថ៌កំបាំងដែលពួកគេបានជួបប្រទះរឿងរ៉ាវខ្មោចក្នុងកញ្ចក់ចាស់បានក្លាយទៅជារឿងនិទានដ៏គួរឲ្យចាប់អារម្មណ៍នៅក្នុងភូមិវាជាការរំលឹកពេលខ្លះវិញ្ញាណមិនស្ងប់គ្រាន់តែជាការអាណិតអាសូរគឺមិនមានការបារម្ភអ្វីទេហើយវត្ថុបុរាណខ្លះគឺអាចផ្ទុកនៅរឿងរ៉ាវឬក៏វិញ្ញាណគួរឲ្យគោរពរហូតមកដល់សប្តាហ៍ថ្ងៃអ្នកដែលបានឃើញកញ្ចក់ចាស់នោះតែងតែមានអារម្មណ៍ថាចម្លែកនិងមានអារម្មណ៍ថាពេលសម្លឹងមើលយូរនៅក្នុងនោះគឺតែងតែមានអារម្មណ៍មិនសូវសប្បាយចិត្តរឿងជំនឿខ្លះថាវិញ្ញាណស្ត្រីមេម៉ាយនោះនៅក្នុងកញ្ចក់កំពុងតែរងចាំការឧទ្ទិសកុសលពីមួយជំនាន់ទៅមួយជំនាន់ហើយតែងតែនិយាយតគ្នាពីរឿងរ៉ាវដែលបានកើតឡើងជុំវិញរឿងនៃកញ្ចក់ចាស់នោះរឿងខ្មោចក្នុងកញ្ចក់ចាស់ត្រូវបានបញ្ចប់រឿងនេះផ្ដល់អំបូរមានដល់អ្នកស្ដាប់ថាការគោរពវិញ្ញាណក្ខន្ធរបស់អ្នកដែលបានស្លាប់អាចនាំមកនូវភាពក្តីសុខសម្រាប់យើងទី2ការអាណិតអាសូរនិងការយល់ចិត្តមិនមែនវិញ្ញាណទាំងអស់សុទ្ធតែមានបំណងអាក្រក់នោះទេទី3សារៈសំខាន់នៃវត្ថុបុរាណវត្ថុចាស់អាចផ្ទុកនៅរឿងរ៉ាវនិងប្រវត្តិសាស្ត្រដ៏មានតម្លៃទី4ជំនឿនិងសាសនាពិធីសាសនាគឺជួយរំដោះទុក្ខនិងនាំមកនូវភាពសន្តិភាពផ្លូវចិត្តសូមអរគុណ